ដែលធ្វើបុណ្យជាមួយនឹងមនុស្សខ្វះខ្មៅពិតជាមិនបានបុណ្យមែនខ្ញុំឲ្យលួយខ្ចីយកទៅធ្វើបុណ្យសពបងប្រុសបង្កើតហើយមិនព្រមដឹងគុណគេទេបែរជាបំភ្លេចគុណគេចោលទៀត កាលពីថ្ងៃទី 5 ខែឧសភាឆ្នាំ 2021 វេលាម៉ោង 12:40 នាទីមានករណីហិង្សាដោយចេតនាមួយកើតឡើងនៅភូមិទួសំបូសង្កាត់ព្រៃវែងខណ្ឌដង្កោរាជធានីភ្នំពេញបង្កឡើងដោយឈ្មោះអុកដារាភេទប្រុសអាយុ 25 ឆ្នាំបានវាយទៅលើជនរងគ្រោះឈ្មោះឈុនចន្ទាភេទស្រីអាយុ 40 ឆ្នាំរស់នៅភូមិទួសំបូសង្កាត់ព្រៃវែងខណ្ឌដង្កោរាជធានីភ្នំពេញរងរបួសធ្ងន់ដោយសារតែជនសង្ស័យឈ្មោះអុកដារារស់នៅភូមិកើតហេតុជាមួយគ្នាបានយកស្បែកជើងគប់ទៅលើឈ្មោះឈុនចន្ទាហើយរត់មកវាយឈ្មោះឈុនចន្ទាបណ្ដាលឲ្យរងរបួសធ្ងន់នៅនឹងកន្លែងកើតហេតុហើយរត់គេចខ្លួនបាត់រហូតដល់ម៉ោង 7:30 នាទីយប់ទើបសមត្ថកិច្ចធ្វើការចាប់ខ្លួនបាននេះបើយោងតាមពីប្រភពប្រជាពលរដ្ឋនៅទីនោះបានប្រាប់សារព័ត៌មាន TNM យើងអដឹងថាដោយសារតែប្រពន្ធឈ្មោះសេតីអាយុ 25 ឆ្នាំបានជំពាក់ប្រាក់ឈុនចន្ទាមួយរយដុល្លារខ្ចីលុយយកទៅធ្វើបុណ្យសពបងប្រុសបង្កើតរបស់ខ្លួនសេតីហើយឈុនចន្ទាក៏ព្រមឲ្យខ្ចីដោយមិនគិតការប្រាក់នោះទេហើយប្រាប់ទៅសេតីវិញថាពេលធ្វើបុណ្យសពបងប្រុសបង្កើតរួចហើយរុកលុយឲ្យគាត់វិញផងព្រោះលុយនេះ គឺជាលុយសម្រាប់បងអង្ការទេក្រោយពេលបុណ្យសពហើយជិតមួយខែឈុនចន្ដាក៏ទៅទារលុយវិញព្រោះពេលវេលាបងអង្ការក៏មកដល់ហើយក៏ខឹងនឹងម្ចាស់លុយដែលមានចិត្តជួយឲ្យលុយខ្ចីដើម្បីធ្វើបុណ្យសពក្នុងគ្រាលំបាកនោះហើយប្រពន្ធជន់ដៃដល់ក៏កាត់ចិត្តខឹងអ្នកដែលឲ្យលុយខ្ចីក្នុងគ្រាដ៏ដោះតរនោះក៏បានដើររូលុយខ្ចីយកមកសងឈុនចន្ដាពេលដែលសងគេហើយ ខឹងនឹងម្ចាស់លុយពេលដែលគេទីក៏បង្កជាចំនួនរហូតទេទូរស័ព្ទហៅប្តីឲ្យមកវាយម្ចាស់បំណុលឲ្យរស់របួសជូនតែម្ដងហើយក៏បានរត់គេចខ្លួនបាត់ក្រោយពេលកាត់ហើយសមត្ថកិច្ចមូលដ្ឋានក៏មកដល់ហើយក៏បានធ្វើការឃាត់ខ្លួនប្រពន្ធឈ្មោះសេតីយប់ទៅស៊ូនោមនៅឯសង្កាត់ព្រៃវែងរហូតដល់ម៉ោង 7:30 នាទីយប់ទើបធ្វើការចាប់ខ្លួនជនសង្ស័យដែលជាប្តីហើយបញ្ជូនទៅអធិការខណ្ឌ ដង្កោទាំងយប់ដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការតាមផ្លូវច្បាប់